នៅពេលដែលយើងទាល់កណិតនៅក្នុងការធ្វើអីមួយហើយអញ្ចឹងមានតែទៅដើរលេងមើលគេមើលឯងអញ្ចឹងទៅដើម្បីយកកណិតនឹងមកវិញប៉ុន្តែខ្ញុំអត់ដឹងថាតើការធ្វើដំណើរទៅ AEON 3លើកហ្នឹងខ្ញុំអាចទទួលបានអីគេខ្លះមកវិញទេទៅក្នុងពេញអញ្ចឹងខ្ញុំអត់សូវចង់ទៅពេលព្រឹកឬក៏ពេលថ្ងៃទេដោយសារតែវាក្តៅខ្លាំងអញ្ចឹងណាអញ្ចឹងទៅមានតែចេញទៅនៅពេលដែលចេញទៅរៀនហ្នឹងហើយដោយសារចេញទៅរៀន5កន្លះហើយអញ្ចឹងទៅហ្មងទៅដល់ម៉ោងអីទៀតវារៀងយប់ប្រលប់ល្មមតិចហើយទៅតាមផ្លូវទៅ AEON នោះវាមិនមែនស្រួលហ្មងនេះដោយសារតែមានអាគារស្អាតស្អាតច្រើនមែនតើនៅតាមផ្លូវហ្នឹងដែលតាក់ចិត្តតាក់អារម្មណ៍របស់យើងអត់ចង់ឲ្យយើងទៅដល់ AEON ហ្មងប៉ុន្តែគោលដៅរបស់យើងគឺ AEON មិនមែនជាអាគារស្អាតស្អាតនៅតាមផ្លូវអញ្ចឹងទៅយ៉ាងណាក៏យើងត្រូវតែទៅដល់ដែរម្យ៉ាងទៀតអាគារស្អាតនៅតាមផ្លូវហ្នឹងវាមិនមែនសាធារណៈដែលយើងអាចទៅបានអញ្ចឹងទៅមានតែ yes គោលដៅយើងទៅណាគឺទៅនងទៅសម្រាប់អ្នកដែលទៅដំបងដំបងកំភៃឃើញគេទុកម៉ូតូនៅណាយើងទុកនៅនងដែរទៅបើសិនជាយើងអត់ស្គាល់ទេសួរគេទៅគេអត់ថាអីឲ្យយើងចុំឲ្យមើលអាគារឡើងធំប៉ុណ្ណាណីចង់ចំណតដាក់នៅនោះនឹងឲ្យមុំដើរដល់មុំអីទៀតអើយដាច់ខ្យល់បដ ாய் អើយស្រឡាញ់គេ3 4ឆ្នាំហើយមិនថាឆ្ងាយមិនឆ្ងាយទេត្រង់ដើរប៉ុណ្ណឹងហ៎ប៉ុន្តែតាមពិតទៅអត់ទេគេអាចបើកចូលទៅដល់ខាងមុខនោះដែរតើប៉ុន្តែដូចខ្ញុំប្រាប់ដំបូងអញ្ចឹងណាថាយើងទៅមកដល់លើកទី1យើងមិនហ៊ានអីណាឃើញគេដាក់តណាយើងដាក់តនងដែរអឺវារៀងហេវខត់អស់កម្លាំងដែរអញ្ចឹងណាអញ្ចឹងទៅឃើញសាឡុងរបស់គេហ្នឹងក៏ទៅអង្គុយអោតមើលចុះមើលឡើងអីអញ្ចឹងទៅអូយសុំសរសើរ100ពីអ្នកបងប្អូននេះមកអូយចៃនេះឡើងស្អាតមុខស្បែកឡើងមាត់ខៃប្រកន្លែងដែលខ្ញុំអង្គុយហ្នឹងមើលពីលើហ្នឹងគឺមានស្ពានកញ្ចក់មួយដែលយើងអាចដើរឆ្លងទៅម្ខាងទៀតបីបានអញ្ចឹងណាឬគេសរសើរយូរហើយតាក់ទងជាមួយនឹងបន្ទប់ទឹកនេះ AEON 3ហ្នឹងឥឡូវបានទៅសាកទៅមិនដែរអញ្ចឹងណាទៅអាកញ្ចក់ដែលកន្លែងយើងលាងដៃហ្នឹងគឺវាមានជាទូទៅជាធម្មតាក៏ប៉ុន្តែកន្លែងដែល make up កន្លែងអីអីទៀតហ្នឹងគឺក្តីសម័យរបស់នារីនារីត្មងណាឈោខ្ញុំសុំសរសើរខ្លួនឯងមួយសលៀបំពាក់ថ្ងៃហ្នឹងវារៀងសមសួនអាវមានរាងហើយសពុតវែងចឹងទៅមើលទៅវារាងនារីជោគជ័យសរៀងនារីជោគជ័យដែរអឹមកន្លែងនេះគេដែលគាត់ស្អាតណាស់ដល់ពេលហើយខ្ញុំនិយាយថាអូខ្ញុំអត់ចូលចិត្តកន្លែងហ្នឹងអត់ចង់ថតកន្លែងហ្នឹងតែដល់ពេលដែលកាទាញទូរស័ព្ទយកមកថតអើយខ្មាស់គេសាហាវស្រឡាញ់ហ្មងសន្សំសំចៃកណ្ដាលរក្សាព្រៃឈើសង្គ្រោះពិភពលោកដល់ពេលហើយចង់ភ័យមិនដឹងថាគេធ្វើមកទៅដល់យើងគ្រាន់តែដាក់បាតដៃរបស់យើងនៅកន្លែងហ្នឹងទៅវាមានទឹកហូរមកអីចឹងណាវាអត់ចាំបាច់ត្រូវការឲ្យយើងចុចឬក៏អីដោយបន្ទប់ទឹកដែលយើងធ្លាប់ប្រើទើបចេញពីរៀនរៀងឃ្លានដែរចឹងទៅមើលតម្លៃមីសៀមួយណារៀងធូរថ្លៃជាងគេចឹងទៅយើងញ៉ាំដើម្បីទ្រាំពោះសិនណាអង្គុយញ៉ាំហ្នឹងភ្នែកចិត្តតែរំពៃចឹងថាគេរៀបចំបែបណាព្រោះយើងកំពុងតែធ្វើអាគារពហុមុខងារផងណោះពួកយើងសឹងតែដឹងថានៅផ្សារទំនើបគឺវាមានសម្ភារៈចម្រុះច្រើនខ្លាំងមែនតើមើលអត់អស់ទេចាប់អារម្មណ៍កស៊ូចង់សក់អីចឹងណាប៉ុន្តែភ្លេងគិតថាសក់ខ្លួនឯងខ្លីចឹងអត់អីចាំពេលក្រោយចាំយើងទៅទិញមិនតែប៉ុណ្្នឹងទេនៅមានរបស់ជាច្រើនទៀតដែលផលិតដោយស្នាដៃកូនខ្មែរបើសិនជាបងប្អូនត្រូវការកុំភ្លេចទៅ AEON 3នៅកន្លែងតែមួយប៉ុន្តែអារម្មណ៍គឺផ្សេងគ្នាទាំងអស់ហ្មងដូចជាកន្លែងនេះអីចឹងគេអត់ប្រើក្រូគឺគេប្រើស្មៅពណ៌បៃតងវិញផ្សារទៅនៅសម័យថ្មីគឺគេកាត់កម្រាលខានដើម្បីអាចមើលពីខាងលើទៅដល់ខាងក្រោមមិនត្រឹមតែប៉ុណ្្នឹងទេក៏វាជួយសំចៃថ្លៃសាងសង់ដែរបើសិនជាដើរដល់តូកៅអញ្ចឹងអត់ហ៊ានចូលមើលទេប៉ុន្តែបើសិនជាចូលដល់បណ្ណាគារវិញគេដើរហួសវាឱកាសដោយសារមានរបស់តាក់ចិត្តជាច្រើនទៅសុំសរសើរហ្មងចេះរកវិធីសាស្ត្របែបណាដើម្បីគួរជាទីចាប់អារម្មណ៍ចង់អានសភៅខ្ញុំទៅតែបានឃើញនេះអាសភៅដែលមានរូបភាពហើយមានអក្សរមានអីតិចតួចអញ្ចឹងវាធ្វើឲ្យមានអារម្មណ៍សប្បាយនៅពេលដែលយើងអានសភៅធ្លាប់តែអានប្រឡំលោកបែបសម័យសម័យអីអញ្ចឹងណាឬក៏សភៅដែលអត់សូវមានរូបភាពច្រើនទេបើមានច្រើនថ្នាក់ទី1ទី2អញ្ចឹងប៉ុន្តែឥឡូវហ្នឹងគឺគេ upgrade ហើយរហូតមកដល់សភៅដែលមានអក្សរតិចហើយមានរូបភាពច្រើនច្រើនអញ្ចឹងលេងសូវឲ្យយើងសម័យសម័យតទៅទៀតប៉ុន្តែទោះបីជាសភៅប្រភេទណាក៏ដោយគុណសម្បត្តិរបស់វាគឺមានផ្សេងផ្សេងគ្នាយើងអត់អាចយកវាទៅប្រៀបធៀបទេអាស្រ័យលើយើងចូលចិត្តវាដែរឬក៏បច្ចុប្បន្នឱកាសប្រហែលជាមានបញ្ហានៅក្នុងការរាប់លុយអញ្ចឹងណាអញ្ចឹងទៅយើងអាចប្រើម៉ាស៊ីនដើម្បីជំនួយបានព្រោះដោយសារតែលុយច្រើនអញ្ចឹងទៅយើងអត់អាចរាប់ដោយខ្លួនឯងបានទេដូចជាដើររៀងល្វីអស់កន្លះដែរអញ្ចឹងណាអញ្ចឹងទៅក៏រកកន្លែងអង្គុយខ្ញុំអាចចាប់អារម្មណ៍បានថាកន្លែងអង្គុយហ្នឹងគឺវាតុនតុនខ្លាំងមែនតើអត់ចង់ងើបពីកន្លែងហ្នឹងឃើញចឹងចឹងអីនៅអត់សក់អីយកដៃទៅគោះលេងតាមពិតទៅអូគេធ្វើមកពីដៃសោះពេលមកដល់ខាងលើនេះយើងអាចរត់ហាត់ប្រាណក៏បានលេងវៃសីក៏បានឬក៏មានកីឡា snooker អីចឹងនៅហ្នឹងខ្ញុំរៀបផ្ញើផ្អើលតិចដែរនៅពេលដែលឡើងមកដល់ជាន់ហ្នឹងចឹងណាដោយសារតែយើងអាចមើលឃើញគ្រឿងបង្គុំដែលច្បាស់ច្បាស់ហ្មងនៅកន្លែងបើចាំទៅដល់ចិនក៏បានដែរនៅត្រឹមស្រុកខ្មែរយើង AEON 3ហ្នឹងក៏អាចដើរលើស្ពានកញ្ចក់បានដែរពីដំបូងខ្ញុំដើរមើលក្រោមមកដល់ពេលចឹងទៅវារៀងភ័យប៉ុន្តែមានណាក្រោយមកខ្ញុំដើរមើលតែទៅមុខអត់ចង់មើលក្រោមផងទៅដល់អ្នកគ្នានិយាយថាចង់មើលក្រោមមិនបើដើរមើលតែមកគេហ្នឹងពេលដែលយើងដើរមើលក្រោមទៅវាធ្វើឲ្យយើងភ័យអញ្ចឹងណាចឹងទៅយើងបាច់ចាំដើរមើលក្រោមខ្ញុំដើររៀងស្ទាបស្ទាបហ្នឹងខ្ញុំអត់ដឹងមិនដែរខ្ញុំមានអារម្មណ៍ថាអីម្យ៉ាងអត់ទេតាមពិតទៅដោយសារខ្ញុំលាសពតដល់ចឹងទៅយើងមិនហ៊ានដើរអីលឿនអីណាដូចស្លៀកខោដល់ពេលម្ដងនេះយើងក៏បានដឹងពីប្រវត្តិនៃការសាងសង់អគារហ្នឹងណាគេរាប់ចាប់តាំងពីឆ្នាំណាមកអូពិតជាវែងខ្លាំងមែនទែនអ្នកគ្នាដើរឡើងចង់មកកាលមុនខ្ញុំឆ្ងល់ថាចេះចុះមកចុះមិនក៏ទៅធ្វើសបត់ឆ្លងដែនឬក៏គេហៅថាប៉ាសពតហ្នឹងនៅ AEON 3វិញខ្ញុំអត់យល់មិនក៏គេមិនធ្វើនៅប៉ូលីសអីចឹងណាដល់ពេលម្ដងនេះអូតាមពេលគេធ្វើនៅហ្នឹងមែនតអូម្នាក់ម្នាក់ចេញពីរៀនស្ពីកតាឡើងចង់បាក់ស្មាឡើយមានកន្លែងអង្គុយកន្លែងបោះតង់ហើយកន្លែងថតរូបស្អាតស្អាតចឹងទៀតណាគេមិនចូលចិត្តលោកវាអាស្រ័យលើកំណត់របស់យើងមួយមួយទេថាតើយើងចូលចិត្តឬក៏មិនចូលចិត្តអីអញ្ចឹងណាប៉ុន្តែដែលលេខកំណត់របស់ខ្ញុំវិញដោយសារតែវារៀងភ្លឺពេកចឹងទៅខ្ញុំចូលចិត្តរៀងបែបសកុតសកុំពណ៌រៀងកម្ៅកម្ៅចឹងណាចឹងទៅបាន AEON មួយខ្ញុំអត់សូវត្រូវចុះបើសួរថាថ្ងៃក្រោយទៅទៀតអត់ទៅនាំគ្រួសារនាំមិត្តភក្តិទៅលេងទៀត។